บาทตามระยะ Facebook ปัญญาไอ้ลู่ตามระยะเลขโทรศัพท์0983636979 0782888464บาทสมอคุณបាទសូមជម្រាបសួរពុកម៉ែប្រិមិត្តបងប្អូនទាំងអស់ដែលស្នាក់ស្រឡាញ់យំចូលចិត្តតាមដាន Channel YouTube ខ្មែរមជ្ឈិដាលីតាំងតែបង្ហោះជាប្រវត្តិតទៅនឹងជំនឿបែបប្រមាញ់សាសនាហ្នឹងហើយឥឡូវចង់នាំពុកម៉ែបងប្អូនមកមើលកូនលួងនេះប្រភេទកូនលួងណាហ្នឹងហើយអានេះដើមអីពុកម៉ែបងប្អូនស្គាល់អត់ដើមដើមសេកតិចតិចដើមអីតិចមួយនេះហ្នឹងបណ្ដាយកខ្វះដើមអីសំខាន់មានកូនលួងនេះកូនលួងណាកូនលួងអញ្ចឹងរកកូនលួងទាំងអស់ឬហៅថាកាយាវឈើឬថាកូនលួងនេះជាទូទៅគេប្រើបានទាំងអស់បើគាត់ទៅមានទៅតាមនឹងឯងបើនៅបើបានដើមល្អល្អដូចជាដើម7ដើមមានដើមចែងដើមអីអូអាហ្នឹងទៅពិសេសណាហ្នឹងឯងហ្នឹងតតងកូនលួងអញ្ចឹងប្រភេទកូនលួងមកយើងហៅបានច្រើនរហូតដល់100មុខជាងយើងអាចយកមកធ្វើខ្សែអាចខ្ញុំសម្រាប់ខ្ញុំទស្សនៈរបស់ខ្ញុំផ្ទាល់ខ្ញុំគិតថាអូខេខ្លាំងណានេះបើយើងហៅបាន100គ្រាប់ជាងហ្នឹងឯងមិនថាដើមអីមិនថាដើមអីយើងចេះកាប់មកគោះមកសុំមកណាហើយយើងមើលទៅអស់គ្នាណាយើងគាត់ដាំគាត់បើកតែកូនលួងប្រភេទកូនលួងគាត់ដាំគាត់បើកណាគុចចេញមកបាត់ហើយអត់ចាំប្រភេទកូនលួងយើងដាំអីក៏បានដែរយើងឲ្យតែមានគុចមួយទៀតចឹងយើងហៅបានច្រើនបំផុតដើម្បីយកមកមិនធ្វើខ្សែអាចកអានេះបើនិយាយចំមកធ្វើខ្សែអាចកចង់ខ្លាំងជាងបញ្ញាក្អែកទៀតណាព្រោះវាមកធៀបមកធៀបវាដូចគ្នាដែរមកអែមដូចគ្នាដែរយើងហៅបានច្រើនមកណាឃើញហ្នឹងមួយទៀតចឹងពុកម៉ែបងប្អូននៅក្នុងផ្ទះក្រៅផ្ទះជាផ្សេងបងប្អូនអនដែលជួយចិត្តប្រើកូនលួងអាចហៅណាអាចហៅទាំងអស់មកដូចមានហុកអីហុកអីចឹងឃើញហ្នឹងវាយមកដូចមានហុកចឹងយើងអាចព្យាយាមវាយហៅបានច្រើនមែនទែនដើម្បីយកមកធ្វើយកមកធ្វើខ្សែអាចកធ្វើខ្សែអាចក108ហ្នឹងហើយតាមដើមឈើប្រភេទដើមខ្លះយើងប្រើខាងអូស៊ីប្រភេទដើមខ្លះយើងប្រើខាងកាពីហ្នឹងហើយវាមានតាមជំនាញចឹងហ្នឹងអង្គសិសងយើងចេះស្វែងរករបស់ថាណាប្រើខាងអូស៊ីដើមណាប្រើខាងកាពីដោយប្រភេទដើមងោកដើមមានដើមលៀបដើមពោដើមដូចជាដើម7ដើមអីទៀតពុកម៉ែបងប្អូនដើមផ្សេងផ្សេងជាផ្សេងទៀតមានដើមអីគេដើមចែងដើមអីចឹងណាហ្នឹងហើយទៅប្រភេទខាងរស់ស៊ីចឹងយើងព្យាយាមហៅបានច្រើនណាស់ដើម្បីយកមកថែសាដូចសំសុខសំសบายនាំលៀបនាំចែងនាំសំណាំងដល់យើងនរគ្នាព្រោះកំថារបស់ទាំងអស់នេះបើយើងគិតទៅថាវាហៅថាកាយឲ្យឈើគេហៅថាកាយឲ្យឈើប៉ុន្តែតាមពិតទៅជាទូទៅគេហៅថាកូនលួងគេហៅថានាងពួនណាហ្នឹងហើយរបស់នេះចាក់ស្ដាយខ្ញុំធ្លាប់មានបបិសោតប្រើផ្ទះខ្លួនឯងផងចាក់ស្ដាយខ្ញុំបងមានបងម្នាក់ពីរដែរគាត់យកទៅប្រើហើយគាត់គិតថាអូខេដូចគ្នាហ្នឹងបងណាអ្នកខ្លះអត់ជឿអត់បានប៉ុន្តែមានអ្នកប្រើហើយជោគជ័យហើយហើយមករកថែមទៀតណាហ្នឹងហើយតើតើនឹងកូនលួងអស់ហ្នឹងបាទប៉ុណ្្នឹងឯងពេលកូនលួងណាបាទសូមអរគុណ